នាវាទេសចរណ៍ខ្នាតធំមួយគ្រឿងចូលចតក្រុងព្រះសីហនុនាំភ្ញៀវជិត 3,000 នាក់អាមេរិកច្រើនជាងគេ នៅវេលាម៉ោង 7:00 នាទីថ្ងៃច័ន្ទទី 29 ខែធ្នូនេះ មាននាវាទេសចរណ៍ឈ្មោះ Diamond Princess សញ្ជាតិប៊ឺមូដា បានចូលចតនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុដើម្បីទស្សនាប្រទេសកម្ពុជារយៈពេលមួយថ្ងៃ បន្ទាប់ពីចេញដំណើរមកពីប្រទេសវៀតណាម។ កំពង់ផែស្វយ័តក្រុងព្រះសីហនុបានឲ្យដឹងថា នាវាទេសចរណ៍នេះមាននាវិកសរុបចំនួន 1059 នាក់ ស្រី 245 នាក់ មាន 59 សញ្ជាតិ និងមានភ្ញៀវទេសចរសរុបចំនួន 2850 នាក់ ស្រី 1566 នាក់ មាន 52 សញ្ជាតិ។ ចំនួនសញ្ជាតិដែលមានភ្ញៀវច្រើនជាងគេគឺសហរដ្ឋអាមេរិក 797 នាក់ និងអូស្ត្រាលី 829 នាក់។ បើតាមប្រភពខាងលើ នាវាទេសចរណ៍នេះនឹងចាកចេញទៅប្រទេសថៃនៅវេលាម៉ោង 16:00 នាទីនៅថ្ងៃដដែល។